សួស្តីបងប្អូនទាំងអស់គ្នានេះគឺជាវីដេអូទី2នៃដែលខ្ញុំបានបកស្រាយតកតងនឹងចិញ្ចិនអ្នក2មានសម្លេងតែ1ដែលចិញ្ចិនអ្នក2មានសម្លេងតែ1ដែលពីកាលមុនខ្ញុំបានលើកអំពីចិញ្ចិនអ្នក TH ដែលវាមានសម្លេងដកផងនិងសម្លេងសឹកផងអញ្ចឹងក្នុងចំណុចនេះអីថ្ងៃនេះខ្ញុំលើកយកជញ្ជនៈ2ទៀតដែលមានសម្លេង1យកមកបង្ហាញជូនបងប្អូនទស្សនាទាំងអស់គ្នាអញ្ចឹងជញ្ជនៈ2មានសម្លេងតែ1ក្នុងពេលនេះខ្ញុំលើកយកនៅជញ្ជនៈ G និង U G U បូកចូលគ្នានេះវាភ្ញាក់វាស្មើនឹងសម្លេង1គឺសម្លេង G G U នោះគឺពីរតួនោះវាស្មើនឹងសម្លេង G តែម្ដងដែលវាស្មើនឹងអក្សរខ្មែរយើងសម្លេងវាកឬកវាអាចកកតបើយើងគិតទៅលើចិញ្ចនៈខ្មែរវាអាចសម្លេងវាសម្លេងខោសៈនឹងអខោសៈណាបងប្អូនមែនទេហ្នឹងហើយអញ្ចឹងវាស្មើនឹងសម្លេងកកជីយូស្មើកដែលកាលពីលើកមុននោះខ្ញុំបានលើកឡើងតកតងនឹងអក្សរជីតែមួយទេអក្សរជីបងប្អូនអក្សរជីតែមួយទេវាស្មើនឹងសម្លេងកដែរនៅពេលដែលវាជួបជាមួយនឹងអសជីនឹងវាជួបជាមួយនឹងស្រៈ3តួវាស្មើនឹងសម្លេងកដែរជីនេះបងប្អូនណាអញ្ចឹងជីនេះវាស្មើនឹងសម្លេងកដែរនៅពេលដែលវាជួបជាមួយស្រៈ3តួ A A O U A O U អញ្ចឹងបងប្អូនបាទអញ្ចឹងកន្លែងនេះមានន័យថា G U វាស្មើក G ដែរ G G G U G ឥឡូវយើងមកមើលឧទាហរណ៍របស់យើងទាំងអស់គ្នាឥឡូវយើងដឹងហើយថាពីរនេះវាស្មើសំឡេង G G អញ្ចឹង E S វាស្មើនឹងសា A G G A G នឹងសា S អាដាបល S នេះវាស្មើសំឡេងសាអញ្ចឹង G G AGae nâng sơ an tờ gas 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 phải tha tia gì được tu tia được có sman mày thay dùng sman tục đó nó bông bồn gas gas dựng đăng thả pi tu ní sma sầm lên g e ní sma nâng sơ ra e g e gae gae a s double s ní vi sma sầm lên sơ g eGae nâng sơ dương an thờ gas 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 nâng ai chẳng là lâu mùi tiết bị ế ghế bị thá nhiều nhiều bị sạc máy dương an thờ nhiều ông lê dương an thờ mấy guest guest dương đăng tiết đó thờ chi du nữ sma xâm lên g pi tu nữ sma xâm lên g chẳng gin a data s a g a g a s t n s t s t s t you understand p two jong you understand chang g a g a g a nang s t and the guest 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 by the phnieu phnieu bong bon ton kai nang eពីទូវាស្មើសម្លេង1មានថា GU ស្មើសម្លេង G អញ្ចឹងពីទូស្មើ G G A G S T នឹងស្ថ Guest Guest G A G នឹងស្ថយានថា Guest Guest ឥឡូវយើងចូលមកឧទាហរណ៍ពាក្យបើយើងមើលទៀតអាពីទូនេះយើងណាថាសម្លេង GE A gas ga ga a ga gas anis វាបូកជាមួយនឹងហៅយើងអានថា gas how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  ពេលនេះទីឡើយនេះវាអត់សំឡេងទេ gas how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  បែបតែផ្ទះសំណាក់បងប្អូនពីទួសំឡេង ga ga aแกแกนั่นสึกยังอ่านถึง guest guest
chop chim mui pit house, but there you enter guest house. Guest house. Guest house. Guest house by the person. Guest house. Guest house. Guest house. A lợi dân cho tì hoa pit bây giờ mùi tiết. Pit ha. Guy. Jump pit tua smiles and lane. Some lane. Girl. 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 Man up on bone. អំអូននៅចាំវីដេអូមុនមុនដែលខ្ញុំបង្ហាញថាអសអាយនេះវាស្មើសអាយបានទៅពេលដែលវាជួបអសអ៊ីនៅខាងចុងខាងចុងនៃពាក្យអញ្ចឹងឥឡូវយើងដឹងថាជីយូស្មើសអសសំឡេងកអីកស្មើសអសខ្មែរឬកឬកចឹងកកដែលយើងដឹងថាអាយអសអាយពេលនេះស្មើសរៈស្រអាអញ្ចឹងកអាយកាយដែលយើងអាចទៅកាយកាយ កាយកាយពីតួសំឡេងកអសអាយស្មើសអាយដោយសារតែមានអសអ៊ីនៅខាងចុងនៃពាក្យអញ្ចឹងយើងអានថាកាយកអាយកាយកាយកាយបែរថាអ្នកនាំផ្លូវកាយកាយកាយឥឡូវពាក្យបើយើងចង់ក្រោយនេះពាក្យថាដល់បងប្អូនចាំមិញឡើយនេះនេះពីតួនេះស្មើសំឡេង សំឡេងកសំឡេងកវីដេអូមុនខ្ញុំបានបកស្រាយហើយតើតើមចេញចេញជំនៈមួយមានសំឡេងពីរនោះបងប្អូនអសវាយវាមានសំឡេងវាពីរដែលវាដើរតួនាទីពីរដើរតួនាទីជាស្រៈផងជាជំនៈផងអញ្ចឹងអសវាយវាដើរតួជាស្រៈនៅពេលនេះអញ្ចឹងស្រៈនៅពេលនេះ គឺវាដើរតួនាទីជាស្រៈស្រៈអាយដោយសារអីដោយសារតែវាយដោយសារតែពាក្យហ្នឹងមួយព្យាងវាយដើរតួនាទីជាស្រៈហ្នឹងវាមានពីរយ៉ាងបើវាផ្សំជាមួយពាក្យមួយព្យាងមានន័យថាអសវាយហ្នឹងស្មើស្រៈអាយអញ្ចឹងពេលហ្នឹងមកព្យាងហ៎បងប្អូនបងប្អូនក៏បីចំណាំដឹងថាមួយព្យាងមួយព្យាងហ្នឹងគឺមួយម៉ាត់មួយម៉ាត់នៃការនិយាយអញ្ចឹងហ៎បងប្អូនអញ្ចឹងអសជីយូស្មើសំឡេងក ចឹងវាយនេះវាដើរតួនាទីជាស្រះអាយដោយសារពាក្យហ្នឹងមួយម៉ាត់ចឹងយើងអានថាកាយកាយហ្នឹងយើងសំដៅនិយាយសំដៅទៅលើវងមនុស្សច្រើនណាស់បងប្អូនដូចពាក្យយើងថា Hello Lady and Gentlemen បើថាសួស្ដីអាដាមលោកទាវចឹងណាពាក្យហ្នឹងកាយហ្នឹងវាអាចស្មើចឹងណាប៉ុន្តែពាក្យកាយហ្នឹងពាក្យដែលយើងនិយាយចិត្តស្និទ្ធបើថាអ្នកដែលមានតួនាទីឋានៈស្វហៈប្រហែលគ្នាស្មើគ្នាយើងអានថាកាយកាយណា Hello guy Hi guy យកមកបងសម្ដៅទៅលើមនុស្សច្រើនចឹងហើយបាត់តែបើពាក្យគួសមពាក្យដែលជាផ្លូវការទៅប្រើនៅក្នុងអង្គពិធីធំធំអីផ្លូវការហ្នឹងគេហៅគេប្រើពាក្យ Lady and Gentlemen ហើយប៉ុន្តែពាក្យថា guy ហ្នឹងគឺវាស្មើនឹងពាក្យហ្នឹងដែរ Hello guy បើយើងបកទៅវាថាអាច ជម្រាប សួស្ដី Adam លោកទាវចឹងណាប៉ុន្តែគ្រាន់ចង់បញ្ជាក់ថាពាក្យ guy នេះវាប្រើសម្រាប់មនុស្សដែលមានតួនាទីឋានៈហ្នឹងប្រហាក់ប្រហែលគ្នាចឹងហ្មងបង វាអាចដូចពាក្យថា Lady and Gentlemen Lady and Gentlemen គឺពាក្យផ្លូវការពាក្យដែលគេប្រើប្រាស់ក្នុងពិធីសំខាន់ៗហ្នឹងគេថា Hello Lady and Gentlemen អញ្ចឹងហ្មងបងហ្នឹងហើយអញ្ចឹងខ្ញុំសូមបញ្ជាក់បងប្អូនឡើងវិញថាអក្សរ G U អក្សរពីរតួនេះវាស្មើសំឡេង G G G U G ពីរតួស្មើសំឡេង G អពីតួក៏វាស្មើសំឡេង G អមតួក៏ស្មើសំឡេង G ដែរអក្សរ G ហ្មងបងប្អូន អក្សរ G វាស្មើសំឡេង G ខ្ញុំធ្លាប់បានបញ្ជាក់នៅក្នុងវីដេអូមុននោះ នេះវាស្មើនឹងសំឡេង G អក្សរ G នេះ នៅពេលដែលវាជួបស្រៈស្រៈ A O U ចឹងណាឥឡូវយើងមើលពាក្យបើយើងមើលនេះឃើញទេពាក្យនេះ ឥឡូវបើ G ស្មើនឹង G G G U នោះអនឹងយើងអានថា gan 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 G វាជួបអក្សរ A អត់ G នេះជួបអក្សរ U អត់បងប្អូន ជួបបើជួបគឺវាស្មើអក្សរ G នេះវាស្មើ សំឡេង G បើជីអក្សរ G ជួបអក្សរ A វាស្មើសំឡេង G បើជីវាជួបជាមួយនឹងអក្សរ O ជួបជាមួយនឹងស្រៈ O ស្រៈ O នេះមានន័យថាអក្សរ G នេះវាស្មើសំឡេង G
Guest đấy bọn bọn guest vì miền thợ nó hàng chồng à mỗi guest sợ à mỗi guest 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 guest
guest house, guest house. Guy, guy, guy. So much chạm bóng bóng tha, bia an, sedeng, men sedeng, đôi khi nhé mong, an đôi khi nhé mong, bàn tay à tên này khó khăn nhé bóng bóng bia guy ni, bà thà non plow, nè, non plow. Tập bia guy ni, xâm đào tên lơ, dương dây xâm đào tên lơ vô, mô dương ai tha, ai đọm lục tiêu về chẳng, nông này chẳng, bóng bóng, xua xa đây nè, thằng ọc nhé chẳng tâu nè. Còn còn bia nâng cứ chỉ bia. Còn là biết cái phần mình chỉ phá ca thế cứ mình đã đem mình thả nạ tuôn tí nữa bà phá này có xe mạng này ấy chẳng hắn á bọn bọn nàng ngày chẳng nó không nông video TP rồi bọc nhóm trong chúng nói để thập chương trình nạ bì mình xâm lệnh tìm mùi bọn này nhóm xong bọc chọc trong tay bọn này bọc bọn bọn mình chẳng ngó lưu có ca mình dùl bọc nhóm khóa chẳng lọc trong chúng nói nạ mùi xong bọn bọn chúi khám mắt nó không nông khẳng kào video bọn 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 thành lô nhóm bình dùl tao vì mình ọc xịt đây vì mình vì mình pin át thành đây trong chừng mọi năm mỗi bom bồn ai cầm mình đâu cần cầm bị tàu nâng bàn làm bây giờ nhóm cài đầm đầu đó nó bom bồn như ngay vì phù thạ ca bự dù bỏ nhóm vậy phim phim những ai bị khó nó không có bồn sẽ bảo anh chân tàu chân sôm mà chỉ than là sắc xa bị sợ ăn lễ nó chui cài đầm đầu nhóm hóa mà nhóm mình cầm hóa nó bom bồn mùi viên tiết bom bồn vô thao bị tàu nếu vì mình sẽ đạt sầm khăn sầm nạp bom bồn sôm bom bồn chui sập subscribe mỗi like share nâng cầm mình đó bọn bọn đã tay tiết bọn bọn subscribe đã rủ cả đắng mình này thật bọn bọn nâng từ tôi bán ở video thamay để nhóm nâng phó bọn bọn xe bọn bọn nâng bán chai chai chim này đăng môi môi ní từ đó bọn bọn đem một toàn màn đăng rưu cậu bọn bọn để tiếp tục xa bị sợ ảnh lấy mình ca lùm bạc nâng ca an nâng ca bọc bị sợ ảnh lấy bọn bọn ác mơ video nâng bàn chẳng xôm ở côn xôm chùm rịp liền.